នាយករដ្ឋមន្ត្រីចិនជួបលោកអេឡុនម៉ាស់នៅទីក្រុងពីកាំងដើម្បីពង្រឹងកិច្ចសហប្រតិបត្តិការ院总理李强28号在京会见美国特斯拉公司首席执行官马斯克。李强表示，នាយករដ្ឋមន្ត្រីចិនលោកលីឈាងបានជួបជាមួយលោកអេឡុនម៉ាស់នាយកប្រតិបត្តិក្រុមហ៊ុន Tesla ក្នុងទីក្រុងពីកាំងតបតាមការអញ្ជើញរបស់ក្រុមប្រឹក្សាចិនសម្រាប់ការជំរុញពាណិជ្ជកម្មអន្តរជាតិហើយបានជួបជាមួយលោក Ren Hongbin ប្រធានគ្រប់គ្រងពាណិជ្ជកម្មអន្តរជាតិជាមុនដើម្បីផ្លាស់ប្តូរទស្សនៈស្ដីពីកិច្ចសហប្រតិបត្តិការបន្ថែមទៀតនិងប្រធានបទផ្សេងៗទៀតមុនពេលជួបជាមួយលោកលីឈាងនេះបើយោងតាមការចុះផ្សាយរបស់ប្រព័ន្ធផ្សព្វផ្សាយរដ្ឋ CCTV បានរាយការណ៍កាលពីថ្ងៃអាទិត្យនៅក្នុងជំនួបនោះលោកលីឈាងបាននិយាយថាការអភិវឌ្ឍរបស់ក្រុមហ៊ុន Tesla នៅក្នុងប្រទេសចិនគឺជាឧបករណ៍ដ៏ជោគជ័យមួយនៃកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចនិងពាណិជ្ជកម្មរវាងចិននិងសហរដ្ឋអាមេរិកប្រទេសចិននឹងបន្តខិតខំប្រឹងប្រែងលើការពង្រឹងទីផ្សារនិងការពង្រឹងការធានាសេវាកម្មដើម្បីផ្តល់នូវបរិយាកាសអាជីវកម្មកាន់តែប្រសើរឡើងសម្រាប់សហគ្រាសដែលផ្តល់មូលនិធិដោយបរទេសលោកអេឡុនម៉ាស់បាននិយាយថា Download ថ្នោត App ឥឡូវនេះលោកអ្នកនឹងទទួលបានទាំងព័ត៌មាននិងឱកាសលេងកម្សាន្តយ៉ាងសម្បូរបែបលោកអេឡុនម៉ាស់បាននិយាយថាក្រុមហ៊ុនរបស់លោកបានត្រៀមខ្លួនរួចជាស្រេចក្នុងការពង្រឹងកិច្ចសហប្រតិបត្តិការកាន់តែស៊ីជម្រៅជាមួយភាគីចិនដើម្បីសម្រេចបាននូវលទ្ធផលជាឈ្នះបន្ថែមទៀតដោយលើកឡើងពីដំណើរការល្អនៃរោងចក្រសិនហៃរបស់ក្រុមហ៊ុន Tesla ក្រុមហ៊ុនផលិតរថយន្តនិងអ្នកចាប់ផ្ដើមអាជីវកម្មរបស់ចិនបានចាប់ផ្ដើមដំណើរការរថយន្តអគ្គិសនីក្នុងរយៈពេលប៉ុន្មានឆ្នាំចុងក្រោយនេះដោយផ្លាស់នឹងឈានមុខគេជាមួយក្រុមហ៊ុន Tesla និងកាត់បន្ថយក្រុមហ៊ុនផលិតរថយន្តអាមេរិកលើដំណៃសហភាពអឺរ៉ុបនឹងចាប់ផ្ដើមស៊ើបអង្កេតលើការយកពន្ធលើឧស្សាហកម្ម EV ដែលនាំចេញរថយន្តអគ្គិសនីនិងផលិតផលនៅក្នុងប្រទេសចិនដែលអាចរួមបញ្ចូលរថយន្ត Tesla ផងដែរ